ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំ KG ថ្ងៃនេះផ្ដៃយើងធ្វើការមកតស៊ូមកទុករបស់យើងភាព5តទៀតណាហើយមុនចិត្តសកម្មសាច់រឿងរបស់យើងកុំភ្លេចចុចចុចអានេះខ្ញុំផងកុំភ្លេចណាអ្នកទាំងអស់គ្នា like ក៏ដូចជាចុច subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងណាកុំឲ្យខាត់ពីយូរណាចូលទៅកាន់រឿងរបស់យើងតែម្ដងទៅតពីសាច់រឿងភាគ4គឺឃើញថាពេលនេះផ្នែកពួកពួកគេតែពីរនាក់ហ្នឹងគឺបានដួលលើគ្នាហើយកូនស្រីរបស់យើងបាននិយាយទៅកាន់ទូផុសថាពួកយើងគួរតែធ្វើវាឲ្យបានត្រឹមត្រូវកូនស្រីរបស់យើងចេញមកលើកនេះគឺលះខ្លាំងមែនតើហើយពេលនេះផ្នែកកូនប្រុសរបស់យើងក៏បាននិយាយថាឈប់សិនតើលោកកំពុងជាមរត់ពីខ្ញុំដើម្បីកុំឲ្យគេរំខានដល់ខ្ញុំមែនទេកូនស្រីក៏បាននិយាយទៅវិញទៅថាទេមិនមែនបែបហ្នឹងទេតែកូនស្រីវិញក៏បាននិយាយថាខ្ញុំគ្រាន់តែចង់ឲ្យការណែនាំនោះប្រព្រឹត្តទៅយ៉ាងល្អតែប៉ុណ្ណោះគ្រាន់តែនិយាយចង់ខ្ញុំកូនប្រុសបានចាប់ស្រាតខោកូនស្រីតែម្ដងហើយកូនស្រីបាននិយាយថាត្រូវហើយលោកជាមនុស្សម្នាក់គាត់ដែលដឹងពីរបៀបណែនាំមួយនេះគ្រាន់តែនិយាយចប់ភ្លាមកូនប្រុសរបស់យើងចាប់ទាញខោតែម្ដងកូនស្រីរបស់យើងបាននិយាយទៅថាអេនិយាយមិនទាន់រួចផងមកក៏ចាប់ដោះខោយើងចេញលឿនម្ល៉េះកូនប្រុសបាននិយាយទៅវិញទៅថាសុំទោសសុំទោសផងខ្ញុំឃើញថាលើកតក់ក្រហល់ខ្លាំងដែរតែប៉ុន្តែចោលខ្លួនឯងសិនណាកូនស្រីចង់តក់ក្រហល់ចឹងផងកូនប្រុសរបស់យើងក៏បាននិយាយទាំងទឹកមុខគ្រប់បែបគ្រប់ចិត្តទៅកាន់កូនស្រីថាអ្នកដែលទៅតែទទួលបានការណែនាំបន្តិចបន្តួចគួរតែព្យាយាមប្រឹងប្រែងបន្ថែមទៀតណាស្រាប់តែគាត់បាននិយាយថាស្ដាប់មកទៅដូចជាលោកកំពុងតែព្យាយាមដើម្បីចែចង់ខ្ញុំប៉ុន្តែវាខ្លះជាការភ្ញាក់ផ្អើលមួយទៅវិញតទៅពីនិយាយចឹងរួចកូនប្រុសរបស់យើងក៏បានធ្វើអាអីអាអីគេនោះអ្នកគ្នាខ្ញុំនិយាយទៅបាក់និយាយមែនតើតែយើងកាត់ឡើយនឹងចោលទៅញ៉ាំបានដាក់ទេខ្ញុំខ្លាចជាប់ copyright តទៅពីធ្វើអីគេនឹងរួចកុំប្រុសបាននិយាយទៅថាតែលោកកំពុងសង្ឃឹមពីអ្វីនិយាយរួចបានយ៉ាអីគេអីគេនោះឲ្យកូនស្រីរបស់យើងប្រហែលជាកណាត់ជូតអាកន្លែងអីគេនោះកូនស្រីអីចង់ងាប់ហើយប្រឹងយកអានឹងឲ្យគេជូតទៀតកូនស្រីបានយកពីដៃកូនប្រុសរួចគប់ជុំកដាមកកូនប្រុសទៅនិយាយថាខ្ញុំមិនត្រូវការវាទេកាត់មកពេលនេះវិញគឺឃើញថាកាត់មកថ្ងៃបន្ទាប់ណាគ្នាគឺយើងឃើញថាមានផ្លូវឆោះជាច្រើនហើយមាននារីម្នាក់ក៏បានឆោតថាអស្ចារ្យណាស់ខ្ញុំអត់យល់មានផ្លូវឆោះហើយគាត់បានតែនិយាយថាអស្ចារ្យណាស់ឯណាយល់ទេនេះតើនារីម្នាក់មិញហ្នឹងក៏បានជាគ្រូវឹកហាត់របស់កូនស្រីណាតែគាត់បាននិយាយទៅកាន់កូនស្រីថាកណានគាត់បានរីកចម្រើនច្រើនណាស់ការប្រយុទ្ធលើកនេះគឺខ្លាំងក្លាជាងពេលដែលគាត់ហ្វឹកហាត់ពេលនេះផ្ដាពួកបែកឆ្លើយដែលចិត្តមកវាយកូនស្រីរបស់យើងហ្នឹងក៏បាននិយាយថាឆាប់ពាត់ជុំវិញគាត់ទៅកូនប្រុសរបស់យើងក៏បានកាត់ក្នុងចិត្តថាល្អណាស់សុំចិត្តតិចទៅកូនប្រុសរបស់យើងក៏បានឈរមើលអូនរបស់គាត់ពងតាវាយគ្នាចឹងណាឥឡូវនេះយើងមកពីការវាយគ្នារបស់កូនស្រីតិចទៅហើយពេលនេះផ្នែកអូនមិនតានណាចិត្តសេវិនហ្នឹងក៏បាននិយាយថាគាត់កំពុងតែរីកចម្រើនច្រើនហើយហើយអូនមិនតាក៏បានបន្តថាខ្ញុំមិននឹកស្មានថាលោកប្រធាននំដេផ្លានចូលមកបែបនេះសោះពេលណាផណាសេវិនក៏បានគិតនៅពេលមុននឹងមកពេលនេះផ្នែកកុំប្រុសយើងក៏បាននិយាយទៅកាន់កណានថាតើលោកចាប់អារម្មណ៍ក្នុងការបំពេញបេសកកម្មនេះទេកូនស្រីក៏បាននិយាយទៅថាបាទចឹងណាតែកូនស្រីយើងបានបន្តថាលោកជាអ្នកនាំខ្ញុំមកហើយបានផ្ដល់ឱកាសជាលើកទី2ឲ្យខ្ញុំតាមរយៈការវឹកហាត់សាកល្បងហើយមានន័យថាខ្ញុំត្រូវតែប្រយុទ្ធជាមួយនឹងក្រុមទាហ៊ានស៊ីឈ្នួលទាំងអស់នោះមែនទេដូច្នេះធ្វើម៉េចទើបខ្ញុំអាចសុំគាត់ពួកគេបានតទៅកូនប្រុសកាន់តែពេលនោះហើយគាត់ក៏បានញញឹមឡើងតែម្ដងដែលសេវិនក៏បាននិយាយថាខ្ញុំកំពុងព្យាយាមទទួលខុសត្រូវចំពោះអ្វីដែលខ្ញុំបាននិយាយពេលនោះផងដែរអូនមែនតាក៏បាននិយាយថាអត់ទៅផងហើយក៏បាននិយាយថាវាមានអារម្មណ៍ថាចាំបាច់បំផុតបន្ទាប់ពីការប្រយុទ្ធដ៏ជ្រាលជ្រៅធ្វើឲ្យទីនេះគេឈើទាំងមូលតែម្ដងគឺវាបានបញ្ចប់ក្នុងការប្រយុទ្ធសង្គ្រាមនេះហើយដោយកណានក៏បានទៅអង្គុយលើឡានអាសន្នកចាស់មួយណាគ្នាកណានរបស់យើងក៏បានគិតថានេះជាលើកដំបូងដែលខ្ញុំបានតស៊ូក្នុងការគ្រប់គ្រងភ្លើងនៅទីបញ្ចប់ការណែនាំដ៏រឹងមាំពិតជាអាចជួយខ្ញុំបានមែនបើខ្ញុំនៅតែបន្តធ្វើវានឹងល្អប្រសើរពេលนั้นផងដែរសេវិនក៏បានដើរមករកកណានរបស់យើងព្រមទាំងនិយាយថាកណានព្រមទៅហុចដៃឲ្យកូនស្រីរបស់យើងរត់ទៅហុកមែនណាខ្ញុំមកជុំនេះព្រមតែនិយាយថាឆាប់មកជុំមនុស្សច្រើនណាស់សេវិនអត់ចេះខ្មាស់កែវនេះខ្ញុំឆ្ងល់ណាស់នេះចង់ឲ្យថាសម្បីតែអូនវ៉ាន់តាណាគេហ្នឹងក៏គាត់រៀងនេះដែរនេះកុំថាឡើយខ្ញុំឆេងអាប៉ែហ្នឹងសម្បីតែអូនវ៉ាន់តាណាគេហ្នឹងក៏គាត់រៀងឆេងដែរមកលើកមុខគាត់ក៏ដឹងដែរនេះសេវិនក៏បានដើរទៅជិតគាត់ព្រមតែសួរថាតើលោកកំពុងព្យាយាមចង់ធ្វើអ្វីសេវិនក៏បាននិយាយទៅកាន់កណានវិញទៅថាតើលោកមានន័យថាម៉េចខ្ញុំគ្រាន់តែចង់ផ្ដល់ឲ្យលោកនៅការណែនាំមួយចំនួនប៉ុណ្ណោះតើលោកមិនត្រូវការវាទេកុំថាយើងជា fan BL គ្រាន់ឃើញរូបភាពហ្នឹងក៏អៀនដែរនេះនេះណាគ្នាសម្បីតែម៉ាយក៏ឃើញរូបភាពហ្នឹងហើយក៏គាត់អៀនជំនួសដែរនេះ កណាន់ក៏បានកំណងចិត្តថាហោត្រូវការខ្មាច់យកស្អីទេគិតក្នុងចិត្តគឺសិតតែថាមិនត្រូវការគេទេក៏ប៉ុន្តែរត់ទៅហក់ទៅអោបគេអីណាអើយតែក្នុងចិត្តវិញក៏ថាពិតជាខ្មាស់គេណាស់ហើយបើខ្មាស់គេថាស្អីខ្ញុំឆ្ងល់នេះគ្រាន់តែឃើញអូនហំអោបបងព្រាមបងមិនជាការរត់អោបអោបអូនបន្ថែមទៀតអើយច្រាញ់គូស្នេហ៍នេះណាអញជីវិតរហូតហ្មងណារដ្ឋវៈជួយចាត់ឲ្យ fan មើលមិនបានទេនេះដល់ពេលนั้นផ្នែកអូនវ៉ាន់តាក៏បាននិយាយកាត់ការស្វិតរបស់គេទាំងថាលោកប្រធានលោកចង់ដល់ការណែនាំនៅទីនេះមែនទេហើយអូនវ៉ាន់តាក៏បាននិយាយទៅថាលោកនៅមានកិច្ចការសំខាន់មួយចំនួនទៀតដែលត្រូវធ្វើដូច្នេះលោកប្រធាននៅសល់ពេលតិចណាស់ពេលนั้นផ្នែកសេវ៉េក៏បាននិយាយទៅថាខ្ញុំមិនទៅទីនោះក៏បាននិយាយប្រាប់កណានថាចាំនិយាយរឿងនេះនៅក្រោយចុះណាកណានកណានបាននិយាយទៅថាអូខេរួចពួកគេក៏បានដើរចេញទាំងពីរនាក់ព្រមទាំងនិយាយអីខ្លះទេពួកអីសាច់រឿងមកគេគឺបានដាក់ឲ្យយើងមុននោះទេពេលដែលកូនប្រុសនិងអូនបន្តចេញទៅបាត់កណានក៏បានគិតថាមើលទៅគាត់គឺពិតជារវល់ណាស់ប៉ុន្តែគាត់នៅតែឆ្លៀតពេលដើម្បីមកខ្ញុំទៀតពេលនោះផងដែរសត្វតែមានពួកអាម៉ត់ឆ្កែមួយចំនួនក៏បាននិយាយទៅទៅកាន់កណានថាត្រឹមតែចំណាត់ថ្នាក់ B តើអាចធ្វើអ្វីបានក៏មិនអាចសំបីតែគ្រប់គ្រងកម្លាំងធាតុពិសេសរបស់ខ្លួនឯងបានផងហើយអ្វីត្រូវដល់បំផ្លាញអាគារអស់ជាច្រើនទៀតគាត់ទទួលបានជំនួយពីលោកប្រធាននឹងហើយអ្វីក៏គាត់លោកប្រធាននាំគាត់មកចូលមកមិនយូរទេគាត់នឹងដុតពួកយើងទាំងអស់ទាំងរស់មិនខាននៅពេលដែលគាត់លែងត្រូវការលោកគាត់នឹងកម្ចាត់លោកចោលដោយមិនស្ទាក់ស្ទើរនៅពេលដែលកណានមិនគាត់ដល់ពេលសម្ដីលោកវិលៀមគាត់បាននិយាយទៅថាអាពេលនេះហ៎អ្នកគ្នាអញ្ចឹងខ្ញុំអានអ្នកគ្នាស្ដាប់ហើយតាពេលណាប៉ុណ្ណេះម៉ៃនេះបានហាត់កណាសារឃើញកណានបើយើងរៀងផ្លឹកនៅពេលសម្ដីបកេកណានបើយើងក៏បានឆ្លើយតបនឹងម៉ៃទៅថាខ្ញុំមិនអីទេពួកគេនិយាយមិនខុសទេហើយសម្រាប់អ្នកដែលចង់ support ខ្ញុំក៏ជាឧបត្ថម្ភកាហ្វេឬក៏តាជ្រក់តែបតងអីឬក៏អាចឧបត្ថម្ភខ្ញុំតាមរយៈ ABA QR នេះបានផងដែរណាហើយអ្នកដែលចង់ support ពងកបខ្ញុំក៏ support តាមរយៈនឹងផងដែរហ្នឹងហើយអ្នកនរគ្នាមានតែប៉ុណ្្នឹងទេពីខ្ញុំ KG សូមគោរពលានិងបាយបាយអ្នកគ្នាត្រឹមហ្នឹងឯណាបាយបាយ។